ជម្រាបសួរបងប្អូនទាំងនេះពីតមួយនេះក្រុមអចង់បង្ហាញបងប្អូនបន្តិចពីការប្រមូលចោអសូឡាព្រៃយកទៅដាក់នៅក្នុងតង់របស់យើងដល់បើចោអសូឡានេះមែនទេបងប្អូនជាចោអសូឡាយើងធម្មតាទេតែប៉ុន្តែខ្ញុំហៅថាជាចោអសូឡាព្រៃចុះដោយសារតែយើងយល់មកដាំដុះទៅវាក៏កាត់ឡើងប៉ុន្តែមកជាក្រោយទៅវាក៏ងាប់ទៅវិញហើយនៅពេលដែលទឹកថ្មីចូលបានវាដុះឡើងសារជាថ្មីអញ្ចឹងហើយ វាដុះដោយធម្មជាតិរបស់វាខ្លួនឯងវាបាត់បង់មសាហើយទោះជាបាត់បង់មិនក៏ដោយប៉ុន្តែបើយើងដាំនៅក្នុងស្រះធម្មជាតិបែបនេះបងប្អូនទោះបីជាវាបាត់បង់ហើយក៏ដោយប៉ុន្តែឲ្យតែមានទឹកថ្មីហូរចូលនៅទឹកថ្មីជាងហូរចូលវានឹងដុះឡើងវិញអញ្ចឹងខ្ញុំប្រមូលបានមួយចំនួនហើយខ្ញុំនឹងយកទៅដាក់ឲ្យមន់ទា C ផងហើយយើងយកទៅដាក់នៅលើតង់របស់យើងផងអញ្ចឹង វាល្អត្រង់ថាអញ្ចឹងអានេះវាទឹមដុះហើយណាបងប្អូនវាទឹមចាប់ដើមដុះទេហើយខ្ញុំមិនបានបង្ហាញបងប្អូនពីជុំវិញនឹងទាំងអស់ទេវាមាននៅជុំវិញនឹងទាំងអស់អញ្ចឹងយើងគ្រាន់តែប្រមូលទៅហើយយើងមានពេលយើងប្រមូលទៅដាក់ពេញតង់យើងទាំងអស់ទៅអញ្ចឹងយើងចាប់ដើមប្រមូលពីតង់យើងមកវិញដោយប្រមូលរៀងស្រួលជាងនេះនៅក្នុងនេះគឺពិបាកប្រមូលបងប្អូនដូចបងប្អូនឃើញអញ្ចឹងគឺបែកហ្វលពេញហ្នឹងមកពិបាកមែនទែន ប្របាក់ហ្នឹងការប្រមូលវាដោយសម្រាមដោយច្រើនបើណាយ៉ាងណាវាអត់មានបញ្ហាហើយនេះទេដោយសារយើងទៅនេងហ្នឹងណាយើងប្រមូលឲ្យច្រើនទៅនេះក៏លះកធុងពី3ហើយប្រហែលជាខ្ទង់ខ្ទង់2-3គីឡូអញ្ចឹងពេលដែលយើងប្រមូលអស់យើងយកទៅដាក់នៅក្នុងតង់របស់យើងនៅពេលមួយដែលវាដុះលូតលាស់នៅក្នុងតង់របស់យើងគឺវាងាយស្រួលក្នុងការប្រមូលហ្មងអញ្ចឹងបងប្អូននេះក៏ជាមូលហេតុមួយដែល នៅប្រទេសគេគេអាចយកវាទៅដាក់នៅក្នុងស្រែដាក់ពេញទៅស្រែទៅហើយភាគច្រើនគេដាំវានៅក្នុងស្រែបែបនេះគឺស្រែគេធ្វើរបៀបធម្មជាតិប្រើជីប្រើអីធម្មជាតិថ្នាំធម្មជាតិអញ្ចឹងវាអត់សូវប៉ះពាល់ប៉ុន្តែបើសិនជាយើងធ្វើស្រែដែលយើងប្រើប្រាស់ថ្នាំគីមីអញ្ចឹងវាអត់នៅបាញ់ថ្នាំគីមីអញ្ចឹងវាអាចថាលលួយផុតពូជងាប់អស់ហើយពេលដែលវាដុះច្រើននេះជាង 2 ថ្ងៃដំបូងទេបងប្អូនចឹងប្រហែលជាដោយសារវាទឹកតែដុះប៉ុន្តែប្រហែលជាមួយទឹកពេញមកពេញនេះទាំងអស់ពេញនឹងទាំងអស់មកចឹងដល់ពេលហ្នឹងខ្ញុំនឹងប្រមូលទៅដាក់ក្នុងស្រែក្នុងស្រះរបស់ខ្ញុំមួយទៀតវាដុះលូតលាស់នៅក្នុងនោះហើយនៅពេលខាងមុខទៅខ្ញុំធ្វើផ្ទះធ្វើឯនៅស្រែចឹងវាស្រួលមកយើងអត់មានបាទចឹងវីដេអូហ្នឹងគឺមានប៉ុណ្ណឹងបងប្អូនតោះគ្នាគ្រាន់តែចែករំលែកតិចទេថាចោអសូឡាដែលវាដុះធម្មជាត
ខ្ញុំបង្ហាញបងប្អូនពីកន្លែងដែលខ្ញុំដាំចោលសូឡានៅក្នុងតង់របស់ខ្ញុំ